In future they have others ដូច្នេះឥឡូវនេះចាប់ពីពេលនេះទៅគាត់នឹងខំព្យាយាមធ្វើយ៉ាងណាខំរកជួបបាយដើម្បីផ្ដល់ទៅពលជនកាមពីអ្នកក្រៅនេះគឺឲ្យគាត់ក៏បន្តទៀតតាមបំរើសង្គមជាមួយគ្នាអូខេ children អូខេដែលមានទីតាំងនៅក្រុងឡុងបេសារ៉ាអាមេរិកបាទសូមថ្លែងអរគុណដល់អង្គការហបហើយនឹងផង Freddy ហើយនឹងលោកពូដានីវងហើយនឹងសពរជនដូចជាបងសាដានៅសារ៉ាអាមេរិកហើយនឹងបងប្រុសសុភានៅ